រងយកមកនៅផលិតផលថ្មីៗបានកែលម្អផលិតផលជាច្រើនតោះសំខាន់នឹងការបញ្ញាចិត្តរបស់យើងក្នុងការបន្តដឹកនាំវិធានមុខក្នុងឧស្សាហកម្មដែកនេះយើងនឹងចាប់ដើម3 2 1សង្កសី ISI Park បច្ចេកវិទ្យាអ៊ីណុកដំបូងគេនៅកម្ពុជាការពារទ្វេដងជាប់ធន់ទ្វេដង